បាទសួស្តីបងប្អូនអរគ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីៗពាក់ព័ន្ធនឹង YouTube បាទខាង Channel សមាគមកម្ពុជាមាន3សេវាកម្មទី1ទទួលការ promote Channel ទី2ទទួលការបង្គ្រប់ម៉ោងហើយទី3ទទួលសិស្សរៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអរគ្នាដែលចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលទៅកាន់ Channel សមាគមកម្ពុជាសូមចូលមកកាន់ playlist ពាក់ព័ន្ធនឹងទូរស័ព្ទដៃជាមួយនឹង computer បងប្អូនអាចមើលបានជាមួយនឹងបងប្អូនដែលគ្រប់ monetize សូមធ្វើការស្នើសុំជាមួយនឹង playlist apply monetization បាទទាំងការផ្លាស់ប្ដូរ option ការផ្លាស់បង្កើត option ថ្មីគឺមានទាំងអស់នៅក្នុង playlist របស់ monetization បាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំសូមធ្វើការ promote channel សម្រាប់បងប្អូនគ្នាដែលទទួលបាន subscribe លឿនដោយបងប្អូនយើងគួយគ្រប់គ្រងទាំងអស់គ្នាណាបាទទី1គឺ Miss Samon Official បាទ Miss Samon Official គឺជា channel មួយដែលធ្វើពីម្ហូបបាទនេះបើសិនជាយើងមើលពាក់ព័ន្ធនឹង channel គាត់គឺចម្រោះតែម្ដងបាទមានម្ហូបមាន blog មាន tour មានដំណើរកម្សាន្តមានបាទច្រើននេះមានការបងត្រីបងអីអាហ្នឹងគេហៅថា channel ចម្រោះឲ្យបងប្អូននេះណាអញ្ចឹងពាក់ព័ន្ធនឹង channel បងមាស Samon Official ត្រូវតែបង្កើត playlist ដោយ channel បងមិនទាន់មាន playlist អញ្ចឹងសូមបង្កើត playlist ណាបងណាដោយសារ channel បងជា channel ចម្រោះអូខេ complete នៅពេលដែលបងមើលវីដេអូនេះហើយសូមបង្កើត playlist ដើម្បីដាក់វីដេអូបងទៅតាមផ្នែកមួយនៃវីដេអូបាទ channel ទី2គឺឈ្មោះថា Dan Mafia Dan Visnu បាទឈ្មោះនេះឈ្មោះកូនកាត់ឥណ្ឌាហ្មងអូខេអញ្ចឹងគឺជា channel មួយដែលបងប្អូនយើងគាត់នៅខេត្តសៀមរាបគឺបង្ហាញពាក់ព័ន្ធនឹង tourism គឺបង្ហាញពាក់ព័ន្ធនឹងប្រាសាទនានានៅក្នុងខេត្តសៀមរាបគឺល្អមែនទែនសម្រាប់បងប្អូនគ្នាដែលចង់ទៅទស្សនាពេលខ្លះប្រាសាទខ្លះខ្ញុំមិនដែរទៅមែនព្រោះនៅពេលដែលយើងបានឃើញប្រាសាទមួយចំនួនដែលយើងមិនបានទៅហើយគឺយើងមានអារម្មណ៍ថាប្លែកហើយយើងចង់ទៅលេងថ្ងៃណាមួយអញ្ចឹងកុំភ្លេចណាបងប្អូនគ្នាចូលទៅកាន់ control channel Dan Mafia Dan Visnu ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផ្ទាល់តែម្ដងគឺ 100% នឹងទទួលបានណាគឺជាបងប្អូនយើងនៅខេត្តសៀមរាបបាទខេត្តសៀមរាបគឺជាខេត្តទេសចរខ្លាំងបំផុតសម្រាប់ភ្ញៀវបរទេសអញ្ចឹងនៅពេលដែល channel គាត់ចេញទៅគឺសុទ្ធតែបរទេសចូលមើលបាទគឺជាប្រភេទនៃទេសចរបាទអរគុណណា complete comment ឲ្យជាប់មើល3នាទីទៅ4នាទី5នាទីចាំ click like comment subscribe កុំមើលភ្លាម click subscribe ភ្លាមបងប្អូនណាប្រយ័ត្នលោកគ្រូហេតុអីក៏បាត់ម៉េះដោយសារយើងមើលតិចពេក YouTube វាចាប់បោះចោលអស់ហើយមើលតិចពេកណាព្យាយាមមើលឲ្យបាន3នាទីឡើងបាទ channel បន្ទាប់គឺឈ្មោះថា Pro Game បាទ Pro Game Pro All Game Pro Ra Game អូយសរសេរអត់ជាប់គ្នាអញ្ចឹងពិបាកអានឈ្មោះបាទ Pro Ra Game បើសិនជាអាចយើងអាចយក Pro ហើយអក្សរ Ra នេះជាប់គ្នាយល់ទេ Pro Ra Game បាទបើសិនជាយើងអត់ចេះអានទេអាចដាច់ទេមិនខ្ញុំអានអញ្ចឹងតោះនេះយើងអាចយក Pro ហើយ Ra ហ្នឹងដកឃ្លាមួយទៀតដាក់ Game មកអញ្ចឹងអាចអានឈ្មោះបានអូខេ Pro Ra Game បាទអរគុណមិនមែនថាឲ្យណាជាការណែនាំបន្ថែមទេបាទអញ្ចឹង channel Pro Ra Game គឺជា channel មួយដែលធ្វើពី game បាទដឹកគ័រខាងមុខនេះមិនទាន់ស្អាតទេកន្លែង home នេះសូមព្យាយាមដឹកគ័រស្អាតបន្តិចដើម្បីរៀបចំផ្ទះយើងឲ្យស្អាតណាហើយកន្លែង about ព្យាយាមសរសេរបន្ថែមពាក់ព័ន្ធនឹងការលេង game យើងលេង game ប្រភេទអីតាក់ទាញរបៀបបែបម៉េចហើយជាមួយ playlist បើសិនជា channel Pro លេង game ផ្សេងគ្នាមាន Mobile Legends ផងមាន PUBG ឬ Fire ផងណាអញ្ចឹងយើងអាចបង្កើត playlist ពាក់ព័ន្ធនឹង Mobile Legends ដាក់មក playlist ជាមួយនឹង Fire ដាក់មក playlist ជាមួយនឹង PUBG មានទេបាទអត់មានទេណោះអូខេអញ្ចឹងយើងបង្កើត2 playlist 3 playlist ទៅសម្រាប់ដាក់វីដេអូយើងខុសគ្នាទោះបីជា content game តែមួយទៅដោយតោះនេះបាទអរគុណអញ្ចឹងបងប្អូន complete control channel Pro Ra Game ដើម្បីទទួលបាន subscribe ពីម្ចាស់ channel បាទ channel បន្ទាប់គឺឈ្មោះថា Bonna Traveler ថ្ងៃនេះសុទ្ធតែអ្នកទេសចរទាំងអស់បាទ Bonna Traveler គឺជា channel មួយដែលធ្វើអំពីទេសចរបាទចាំតិចមើល about គាត់ My name is Bora. Welcome to my channel Bora Traveler. Bora Traveler here just share you about blah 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 blah. បាទពាក់ព័ន្ធនឹង traveling អញ្ចឹងគឺជា channel ល្អសម្រាប់បងប្អូនគ្នាគឺ content បែបបរទេសប៉ុន្តែបើសិនជាយើងមើលពាក់ព័ន្ធនឹង thumbnail នៅស្ទើរអក្សរបន្តិចណាអក្សររៀងស្ទើរបន្តិចបាទបើសិនជាអាចសរសេរជាភាសាអង់គ្លេសតែម្ដងទៅបើសិនជាអាចណាបងណាបាទ channel rank ល្អបាទ channel rank ល្អអញ្ចឹង complete បងប្អូនគ្នាមួយថ្ងៃ69 view បាទមួយសប្តាហ៍500 view បាទអូខេល្អមានថា channel rank បែបធម្មជាតិពាក់កណ្ដាលស្វ័យប្រវត្តិបាទចំពោះ playlist បាទ
ល្អមែនតើគឺជាការដំណើរកំសាន្តបែបខេត្តមួយអញ្ចឹងល្អសូមសរសើរដែលមានកំណត់ក្នុងការបង្កើត playlist បែបតាមខេត្តមួយមានភ្នំពេញតាកែវកំពតកំពង់ស្ពឺកំពង់សោមល្អមែនតើទោះបីជា traveling តែមួយប៉ុន្តែយើងចេះបែងចែកទេសភាពតំបន់ទេសចរតាមខេត្តមួយល្អមែនតើបើសិនជាអាចធ្វើបានច្រើនខេត្តច្រើនតំបន់គឺល្អមែនតើណាបងប្អូនណាខ្ញុំលើកទឹកចិត្តបងបន្ថែមខេត្តមួយចំនួនដូចជាសៀមរាបកោះកុងនិយាយទៅគឺបន្ថែមតំបន់ទេសចរនិងតំបន់ធម្មជាតិបាទខុសគ្នាណាតំបន់ទេសចរតំបន់ធម្មជាតិបងបាទអរគុណសម្រាប់ការចែករំលែកមួយនេះគឺបង្ហាញទេសចរឲ្យឃើញទឹកគេហៅថាសក្តានុពលនៃតំបន់ទេសចរយើងតាមខេត្តមួយល្អមែនទែនបងបាទអរគុណច្រើនអញ្ចឹងបងប្អូនកុំភ្លេចចូលគាំទ្រ Channel Bona Traveler ដើម្បីទទួលបាន Subscribe ពីម្ចាស់ Channel បាទ Channel បន្តទៀតគឺឈ្មោះថា Mr. ZZ លៀង KH បាទ Mr. Double Z គឺជា Channel មួយដែលធ្វើពី game បាទ Mobile Legend ហើយ Mobile Legend នេះគឺជាគេហៅថា game ល្អដែលពីមុនផ្ទុះមែនតើដែលពីច្រើនបើសិនជាយើងលេង game ប្រភេទហ្នឹងគឺជាប្រភេទលក្ខណៈ live game គឺធ្វើឲ្យមានអ្នកតាក់ទាញមនុស្សចូលច្រើនហើយព្យាយាមបង្ហាញទឹកចិត្តទឹកអារម្មណ៍យើងជាមួយនឹង game នេះឲ្យស៊ីគ្នាទាំងការបញ្ចេញបញ្ចូលសំឡេងជាមួយនឹងការ clip ពេលខ្លះយើងត្រូវទៅ say topic យើងនៅក្រៅថាតើយើងចង់និយាយពីអីថ្ងៃហ្នឹងយើងចង់និយាយឲ្យគេសើចរបៀបម៉េចអញ្ចឹងយើងទៅ say keyword តិចមកដើម្បីពេលចូលលេង game យើងអាចនិយាយកំ pl មួយម៉ាត់ពីរម៉ាត់ទៅដើម្បីតាក់ទាញអ្នកទស្សនាបាទអូខេ complete ចូលទៅកាន់ channel គាត់ព្រោះបីឥឡូវទោះបីជាគាត់មាន 1k មែនតែគាត់ចង់ជួយបងប្អូនអស់គ្នាវិញដែរបាទអរគុណច្រើនអញ្ចឹង channel បន្ទាប់គឺឈ្មោះថា Chicken Cambodia ភ្នាក់មាន់ព្រៃបាទភ្នាក់មាន់ព្រៃបាទគឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹងមាន់កកបាទគឺជាមាន់ណាបង្ហាញពាក់ព័ន្ធនឹងមាន់ស្រស់ស្អាតមែនតើហើយបើសិនជា content នេះបងណាបើសិនជាមានការជុលគ្នាមាន់ជុលគ្នាកុំដាក់ឲ្យសោះបើសិនជាបងបង្ហាញពាក់ព័ន្ធនឹងមាន់ស្អាតមាន់ចេះរូបរាងចេះរូបរាងចុះអាហ្នឹងអូខេហើយបងថតបែបធម្មជាតិរបស់មាន់ហ្នឹងគឺអូខេប៉ុន្តែលើកលែងតែការជុលគ្នាទេសូមកុំដាក់អូខេបងណាហើយកុំភ្លេចសង subscribe បងប្អូនយើងផងជួយគាត់ណាបងប្អូនទាំងអស់គ្នាឥឡូវបងបាន 1k ជាងហើយដោយសារបងប្អូនយើងក៏ជួយបងដែរអញ្ចឹងព្យាយាមជួយបងប្អូនយើងដែលមិនទាន់គ្រប់ 1k subscribe ទាំងអស់គ្នាបាទ channel បន្តគឺ Primitive Farmer KH បាទ Primitive Farmer KH គឺជា channel មួយបែបលុកលុយព្រៃបាទគឺជាដំណើរកំសាន្តជាមួយនឹងការថែរក្សាសត្វព្រៃជាមួយនឹងការចោះមានថាមើលតំបន់ដែលជាតំបន់អភិរក្សព្រៃសត្វព្រៃនៅក្នុងធម្មជាតិបងប្អូនណាអញ្ចឹងអូខេ complete control channel Primitive Farmer KH ដើម្បីលើកទឹកចិត្តក៏បន្តទៀតក្នុងការថែរក្សាសម្បត្តិធម្មជាតិក៏ដូចជាសត្វព្រៃនៅក្នុងតំបន់ភ្នំមួយចំនួនតាមខេត្តដែលជាតំបន់អភិរក្សបាទអរគុណច្រើនអញ្ចឹងបងប្រុសនឹងសង subscribe បងប្អូនអស់គ្នាវិញ 100% តែម្ដងណាអូខេបាទ channel បន្ទាប់គឺឈ្មោះថារដ្ឋា Willing បាទរដ្ឋា Willing គឺជា channel មួយដែលធ្វើពីចម្រៀងត្រូវទេបាទចម្រៀងណាបាទបែបនេះគេហៅថាវីដេអូចម្រុះហើយបាទមាន game ផងមានចម្រៀងផងមានបែប vlog ផងអញ្ចឹងគេហៅថាវីដេអូចម្រុះបាទបើវីដេអូចម្រុះត្រូវតែមាន playlist បាទអូខេអញ្ចឹងការបែងចែក playlist មានប៉ុន្តែនៅខ្វះពាក់ព័ន្ធនឹងចម្រៀងណាហើយនឹងការ education ជាមួយនឹងការរកលុយតាម online បើសិនជាអាចបង្កើត playlist ផ្សេងថែមណាថែម playlist តោះនេះដោយសារវីដេអូ channel យើងជា channel ចម្រុះបាទ channel បន្តទៀតគឺឈ្មោះថា 7HE Gaming បាទ 7HE Gaming គឺជា channel មួយដែលលេងពី game បាទបើសិនជាមើល game sot តែម្ដងអញ្ចឹងគឺជា channel មួយដែលធ្វើពី game អញ្ចឹងបងប្អូនកុំភ្លេចចូលទៅកាន់ channel គាត់ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងបាទអរគុណច្រើន channel បន្តគឺឈ្មោះថា All Official ដែលជា channel មួយដែលធ្វើពីចម្រៀងបាទស្រមោលស្នេហ៍អូខេប្រហែលជានឹកគួរអតីតហើយមកទៅបានធ្វើបទស្រមោលស្នេហ៍បាទកុំភ្លេចគ្រប់ត្រូលទាំងអស់គ្នាដូចជាគេហៅថាស្គាល់អ្នកធ្វើចម្រៀងបងប្អូនអស់គ្នាណាគឺបើសិនជាយើងស្ដាប់ទៅប្រហែលជា original ចម្រៀងក៏មិនដឹងអញ្ចឹងនៅពេលបងប្អូនចូលស្ដាប់ចម្រៀងគាត់ក៏ដឹងហើយបើសិនជា original វីដេអូអាចតាក់ទងគាត់ក្នុងការសិក្សាជាមួយនឹងការសហការធ្វើ original ភ្លេងបាទអរគុណជាមួយនឹង All Official បាទ channel ចុងក្រោយគឺឈ្មោះថា OSP Official បាទ OSP Official គឺជា channel មួយបែបបែបលក្ខណៈគេហៅថា tour លាយ blog បាទ tour លាយ blog ណាអញ្ចឹងគឺត្រូវតែមាន playlist channel បែបនេះអញ្ចឹងបងប្រុសនៅខ្វះ playlist អញ្ចឹងសូមដាក់ playlist បងណាអូខេដាក់ playlist ទាំងអស់គ្នាដើម្បីឲ្យគេដឹងថា channel បងធ្វើពីអីហើយពេលដែលយើងស្នើសុំក៏លឿនដែរ
ហើយ about អូខេអរគុណច្រើនសង្ឃឹមថាបងប្អូននឹងហ៊ាននឹងគ្រប់គ្រងទាំងអស់គ្នាអូខេបាយបាយជួបគ្នាយប់នេះ